សាហាវបំផុតដិតមនុស្សទាំងរួងខ្ញុំគ្មានខំសងធម្មជាតិមើល ត្រឹមតែ3នាទីទេស្បែកយើងនឹងសភ្លាមភ្លាមណាសម្រាប់ពីរមុខនេះគឺយើងប្រើជាមួយគ្នាចាយើងបើកកំប៉ុងហើយប្រើជាមួយគ្នាបន្ទាប់មកគឺយើងខាត់រួចហើយគឺយើងលាបជាមួយនឹងលេយូរីតែម្ដងសម្រាប់លេយូរីគឺលាបចូលសលឿនបងប្អូនអរគ្នាអត់មានជាតិកាត់ជាតិបក់ទេប៉ុន្តែដែលវាសលឿនដោយសារតែវីតាមីនច្រើននៅក្នុងលេយូរីណាបងប្អូនអរគ្នាចានេះណាស្បែកបងប្អូនខ្មៅប៉ុណ្ណាក៏ដោយគឺសឃើញសរសៃបែបនេះតែ តែគ្រូខកគ្រូមែនទេមើលសក់ក្បាលបាត់បែបនេះ មហេសីខ្ញុំបេកធ្មប់ហើយអាចកាន់តែសាហាវ ធ្វើយ៉ាងម៉េចទៅជាមួយនឹងមិនព្រៃម៉ែគ្រូ យើងមានពធីហើយកញ្ចាប់មិនព្រៃ បីជាម៉ែគ្រូបែកធ្មប់បីជាម៉ែគ្រូបែកធ្មប់យ៉ាងណាក៏ដោយក៏ខ្ញុំនៅតែគោរពម៉ែគ្រូ សម្រាប់វាដោយនាងបាទុំនៅព្រះមហេសី អង្គម្ចាស់អាចវិញ្ញាណឲ្យជួបជាមួយស្រីបៃសានេះបានទេ បានបងប្រុសអឺ ចាបងមកជូនខ្ញុំទៅទេចាបងប្រាប់តែផ្លូវមក អូនចង់ដឹងផ្លូវអូនទៅតែត្រង់ទៅឃើញហើយបង តែគេធ្វើអីទៅណោវាយើងត្រូវទៅតាមវាតើវាទៅទីនោះធ្វើអី អញចូលបេកធ្មប់ប៉ណ្ណេះហើយអញនឹងតាមដានអាទីបញ្ចប់ ម៉ែគ្រូវាដើរដល់កន្លែងកប់ខ្មោចនឹងបតុមហើយម៉ែគ្រូ មែនហើយកឆែបយើងនឹងតាមដានអាទីបញ្ចប់ ព្រះមេដាទូមគុំសំតោដែលទូមគុំដែររស់ឡើងវិញហើយការរឹមទៅរឹមជួយឲ្យអ្នកម្ដាយខ្ញុំរស់វិញផងនឹងប្រាប់ព្រះមេដារស់ឡើងវិញហើយការរឹមទៅរឹមជួយឲ្យព្រះមេដាខ្ញុំរស់ឡើងវិញផងសូមព្រះមេដាទៅវិញ មេដាត្រឡប់មានមករកកូនវិញហើយ ជាអ្នកណាហេតុអ្វីនាងទៅទីនេះ ចាស់គឺជាបុត្រព្រះមេដាជាឈើទេខ្ញុំម្ចាស់គឺជាបុត្រព្រះមេដាខ្ញុំបានមកជួយព្រះមេដាហើយ បុត្រមេដាមេដាបានស្មានថាជាតិនេះបានជួបបុត្រទេឆ្លាញ់មេដា មេដាដែរខ្ញុំទៅព្រះរាជ ព្រះនគរដើម្បីឲ្យព្រះបិតាដឹងមិនមែនស្រីមេដាមិនមែនជាស្រីបិសាចទេមេដាមានបុត្រជាសាក្សី តែម្នាក់ឯងទេព្រះមេដាខ្ញុំមានបងប្អូនទាំងពីរ ជាកូនរបស់វាមែនជាកូននាងបាទុំភេនតា គឺថាអ្នកគ្រូ មើលឯង ប្រាប់ព្រះមហេសីកាលីឲ្យដឹងរឿងនេះម៉ែគ្រូ មែនហើយកឆែបតាយើង អស់ហើយគុំគៀ ដល់ហើយនេះគឺជាព្រះមេដារបស់ពួកយើង មេដាព្រះមេដាមេដា ខាងណាបុត្របុត្រ អគ្គមហេសីរបស់បុត្រព្រះមេដា កងព្រះមេដា យើងចាប់ទៅព្រះរាជនគរឲ្យព្រះមេដាបាក់ដឹង បានចាអូន ចៅអូននឹមស្រីបិសាចនេះមកពីណា មេដារបស់ខ្ញុំគាត់គឺមិនមែនជាស្រីបិសាចទេ ជាព្រះមេដាមិនមែនជាស្រីបិសាចទេ សាបស្នេហ៍ព្រះបុត្រនឹងសន្តាប់ស្នេហ៍ឲ្យព្រះបិតា ខាន ណែព្រះបិតាដែលកងចាក់ ព្រះបិតាមិនហើយព្រះបិតា អត់អីទេបុត្រដើម្បីកំចៅអូនមកនៅទីនេះ ស្រីបិសាចដែលឲ្យគេយកខ្ញុំមកសម្លាប់ចូលនោះអី បងខុសហើយអូន ទោះឲ្យព្រះបិតាផង មានហើយព្រះមេដាដឹងកំបេដាដឹងកំហុសហើយព្រះមេដា អរព្រះបិតាទេខ្ញុំម្ចាស់មិនអាចជួយព្រះមេដាបានឡើយខ្ញុំទូផងព្រះបិតា ទៅរាជវាំងរបស់យើងទៅចាប់នាងស្រីសន្តិព្រះនគរយើងចាប់ពួកអ្នកក្បត់ក្បត់ដាក់ទោស ម្ចាស់ខ្ញុំម្ចាស់ ម្ចាស់មានរឿងត្រូវទូលថ្វាយ មកយើងចង់ដឹងណា ព្រះមេម្ចាស់នាងមិនព្រៃគឺជាកូននាងបតុមពេលនេះគឺវាបានមកជួយនាងបតុមឲ្យរស់ឡើងវិញហើយព្រះមហេសី មកពីបារមីវាផ្ការឹមទឹករឹមមកឯងព្រះមហេសីហេសីខ្ញុំមានវិធីជួយ ធមមិនដែលជួយខ្ញុំបានណាម្ដងណាសោះជួយបានតែរឿងស្នេហ៍ទៅពួកវាជាមួយខ្ញុំ ព្រះមេម្ចាស់ ស្លាប់នឹងឯង ឯងខំតាំងបាបកម្មទៀតទៅ ចាំបងលេងខ្ញុំអញលេងអញ ព្រះមហេសីព្រះមហេសីព្រះមហេសី មិនហើយព្រះមហេ ព្រះមហេសីយ៉ាងម៉េចហើយព្រះមហេសីយ៉ាងម៉េចហើយ នេះនេះពួកនាងទាំង3នេះទៅស្វាហាជីវិតចោលទៅបុតឲ្យសមនឹងទង្វើដែលធ្វើបាបព្រះមេដារបស់បុត ក្រណាត់ព្រះបិតា ព្រះអង្គអត់ទេ ព្រះអង្គ លេងអញលេងអញលេង ខ្ញុំនាងទៅភ្លេច លេងអញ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  អញហេតុជ័យទៅ លេងអញលេងអញ ណាតែយើងបានជួបជុំម៉ែកូនអា កូនសុំថ្វាយបង្គំលាគេមហេសីរបស់បុត្រទូនគរវិញយកនាងមករំបាក់ពេកហើយ បុត្រសូមថ្វាយបង្គំលាសិនហើយទូអូនទេវីគ្រប់បុត្រចូលនាងយូរហើយ ជួបគ្នាសោះបើទៅចូលព្រះមេដាហើយមែនទេបើអស់ម្ដាយមានកូនផាសបុតនៅជាមួយហើយបារម្ភទេខ្ញុំនោះមើលព្រះមេដាព្រះមេដាក៏បានបងបងទូចោះ ស្អីផាត់សមុទ្រ ហើយព្រះមេដាព្រះបេដាជំនួសបងផងជា នៅដល់ណាហើយបង វាកណ្ដាលផ្លូវហើយអូន អត់អូនចង់សម្រាប់មួយផ្លែម្ចាស់បង ដាក់សិនក៏បានដែរអូន ដល់នគរព្រះជសីហើយមែនទេម្ចាស់អូន មែនបង តាំងស៊ីថ្លើមអសវណ្ណសាគោហើយ អូនចិត្តបានទៅស៊ីផ្លើមពួកវាហើយពីណាគេដើរមកនោះ មកនៅមែនទេខ្ញុំខំតតាមរករ កខ្ញុំវិញមកព្រះពោម្ចាស់ ហេតុអ្វីក៏មកតាមខ្ញុំ អៀអ្នកណាជាប្តីរបស់ឯង អង្គនេះជារឿងអ្វីនោះព្រះពោម្ចាស់អូនវងវិញអស់ហើយ ជាប្តីរបស់យើងហើយយើងក៏មានប្តីពោះជាមួយគាត់ផងដែរ ទេព្រះខ័ន ចាប់ឲ្យខ្ញុំស្រឡាញ់អូនមែនទេតាមប្តីសម្លាញ់កុំណា ឲ្យសិនទៅបងកញ្ចាត់ញាកនេះចោលសិន យើងលេងលេងយើងលេងយើងម្ចាស់ផងម្ចាស់បងលេងយើងលេង អូនរបស់យើងភ្លាម ទេយើងនឹងទីសែករបស់វាបើខ្ញុំមិនបានម្ចាស់បងស្រីផ្សេងក៏មិនបានម្ចាស់បងដែរ ថ្ងៃស៊ីព្រះខ័នយើងទៅព្រះខ័ន យើងនឹងជួបឈាមនឹងឯងនឹងឯងមានធ្វើបានម្ចាស់បងរបស់យើង យើងខ្ញុំផាម្ចាស់បងលេងលេងយើងលេងលេងនឹងយកចម្រើន ស្រាប់ហើយអូនយើងលេងមានឧបសគ្គទៀតហើយ ថ្ងៃនេះខ្ញុំមកណែនាំជាមួយនឹងលេ3ថ្ងៃសឲ្យបងប្អូនមើលទៀតហើយបងប្អូនអរគ្នាណាចាអឺសម្រាប់អ្នកចង់សលឿនបែប3ថ្ងៃសភ្លាមៗបងប្អូនប្រើជាមួយនឹងលេហើយខាត់ជាមួយនឹងស្ក្រាបជាឈុតបែបនេះណាបងប្អូនអរគ្នាចាសម្រាប់ស្ក្រាបរបស់ខ្ញុំចាមាន3មុខណាចាមានបន្លៃអំពិលទុំហើយនឹងការខ្វេអញ្ចឹងហើយនឹងមានមួយមុខទៀតគឺចាអំបិលផ្កាកុលាបចាអំបិលផ្កាកុលាបនេះគឺយើងលាយគ្នាពេលយើងបើកការ៉ូបហើយគឺយើងត្រូវយកមកលាយគ្នាជាមួយនឹងចាស្ក្រាប់របស់យូរីយើងលាយចូលគ្នាហើយយើងយកមកស្ក្រាប់លើខ្លួនរបស់យើងទុកត្រឹមតែ3នាទីទេស្បែកយើងនឹងសភ្លាមភ្លាមណាសម្រាប់ពីរមុខនេះគឺយើងប្រើជាមួយគ្នាចាយើងបើកកំប៉ុងហើយប្រើជាមួយគ្នាបន្ទាប់មកគឺយើងខាត់រួចហើយគឺយើងលាបជាមួយនឹងលេយូរីតែម្ដងសម្រាប់លេយូរីគឺលាបចូលសលឿនបងប្អូនអរគ្នាអត់មានជាតិកាត់ជាតិបក់ទេប៉ុន្តែដែលវាសលឿនដោយសារតែវីតាមីនច្រើននៅក្នុងលេយូរីណាបងប្អូនអរគ្នាចានេះណាស្បែកបងប្អូនខ្មៅប៉ុណ្ណាក៏ដោយគឺសឃើញសរសៃបែបនេះតែ